sự đây là tỏ khía ngay đi trong lần bằng hai nè tỏ khía pi rồi biết được không cả đặt lôi trôi từ không bài bị đó nè thật tao dân thời thua đòi được biết mà ná ở lần mai cà phê dú dân từ mới tỏ khía tay mà đâu từ bóng lái cứ dân trôi mà can lại bài crypto hay chuyện nới one click buy cho nên bắt đầu tiền ní cứ dân đại chủng nón tật bả nè nó không ưu ho ní cứ nhom đại $50 hay dương mà chưa rơi dụng được payment method bà đòi chuyện nới cái lại third party service provider nè hay chưa rơi dụng nới bank card hay ní cứ dân ad buy with USD hỏi bà và tổ mà tiền ní cứ dân chưa rơ bà cứ miền nơi pip sen cái ní á bèn xa cho mình đừng muốn pay ní những thay tịch chẳng dân chưa rơ dụng nơi bèn xa nâng tới bà ní cứ chia tất cả là dân nâng thực tụ bán cứ USDT chùm nón bà xài spam chiêng nâng ánh bọn tổ mà tiền ní cứ dân ad check nơi bút tông create order bà hơi cái lại ní cứ dương trâu bằng pin nơi po miền card ở bao dương á nè nè tao khnia ai prao chiều visa cardឬក៏ master card បានផងដែរហើយនេះគឺយើងបំពេញនៅព័ត៌មាន card ហ្នឹងទៅមានដូចជា card number ហើយឈ្មោះហើយជាមួយនឹងបាទថ្ងៃខែដែលផុតកំណត់ហ្នឹងហើយនឹង security code ផងដែរហើយយើងអាចចុចនៅប៊ូតុងបាទ make payment នៅខាងក្រោមនេះឯងបើសិនបងប្អូនអត់មាន account Bansa ដែលសហការជាមួយនឹង Bybit នឹងទេបងប្អូនត្រូវបង្កើតនៅ account Bansa ផងដែរអញ្ចឹងយើងមកមើលពីរបៀបបង្កើតនៅ account Bansa ដើម្បីបាទប្រើប្រាស់ជាមួយនឹង Bybit បានណាបាទនេះគឺយើងត្រូវធ្វើការបំពេញបាទដោយមាននៅ email ក៏ដូចជាលេខទូរស័ព្ទផងដែរហើយបន្តមកទៀតគឺយើងបាទ read and agree ហើយកន្លែងនេះគឺ personal detail ដែលយើងត្រូវធ្វើការបំពេញនៅឈ្មោះបាទថ្ងៃខែឆ្នាំកំណើតហើយក៏ដូចជាអាស័យដ្ឋានបច្ចុប្បន្នដែលអ្នកទាំងគ្នានៅផងដែរហើយនេះគឺយើងត្រូវធ្វើការ verify នៅបាទ ID ណាគឺយើងចុចនៅកន្លែង confirm បាទហើយយើងចុចនៅប៊ូតុង next កន្លែងនេះគឺយើងមានបាទជំរើសបាទផ្សេងៗគ្នាណាអាចជា ID card បាទ passport ហើយជាមួយនឹង driver license ផងដែរគឺបានបើកបរនឹងឯងបាទហើយកន្លែង country បើសិនជាបងប្អូននៅប្រទេសខ្មែរគឺដាក់ Cambodia ទៅអញ្ចឹងខ្ញុំនឹងជ្រើសរើសយកនៅ driver license បាទគឺបានបើកបរណាដោយធ្វើការ upload បាទគឺថតនៅផ្នែកខាងមុខនៃបានបើកបរក៏ដូចជាផ្នែកខាងក្រោយផងដែរបាទគឺ front និង back បន្តមកទៀតគឺយើងត្រូវធ្វើការ take a selfie បាទគឺយើងត្រូវថតមុខយើងណាដើម្បីបញ្ជាក់ថានឹងគឺពិតជាយើងមែនបាទអញ្ចឹងយើងចុចប៊ូតុងនៅ I'm ready នឹងមកហើយនេះគឺវានឹងបាទឲ្យយើងធ្វើការថតរូបណាបាទនេះគឺធ្វើតាមវាទៅ scroll នៅក្បាលយើងបាទតាមរយៈដែលវាប្រាប់ហ្នឹងណាបន្តមកទៀតគឺបាទការ scan មុខត្រូវបានបញ្ចប់ហើយចំណុចបន្ទាប់ទៀតនេះគឺយើងចុចនៅប៊ូតុង next order របស់យើងគឺបានជោគជ័យហើយគឺ payment បាទ complete identity complete ក៏ដូចជា fulfillment ឥឡូវនេះគឺកំពុងតែ pending រងចាំតែមួយ plate ទៅបាទចំនួនទឹកប្រាក់ដែលអ្នកទាំងគ្នាទិញបាទ USDT ហ្នឹងនឹងចូលទៅកាន់ account Bybit របស់អ្នកទាំងគ្នាតែម្ដងបាទដូចអ្នកទាំងគ្នាបានឃើញហើយវិធីសាស្ត្រនៅក្នុងការដាក់លុយចូលទៅកាន់គណនី Bybit គឺងាយនិងរហ័សមែនទែនតែម្ដង